ឬក៏យើងហៅរាជគ្រូយើងរាជគ្រូហ្នឹងគេចេញម៉ូតាគេព្រៀងព្រៀងហ្នឹងគឺគូសចេញជារូបមកគេដើម្បីឲ្យអ្នកឆ្លាក់ហ្នឹងគេតាមព្រៀងហ្នឹងអញ្ចឹងគេការពារអ្នកឆ្លាក់ហ្នឹងឆ្លាក់ខុសអញ្ចឹងគ្រប់ប្រាសាទទាំងអស់អ្នកណាជាអ្នកចេញប្លង់ណាជាអ្នកចេញម៉ូតគឺមេព្រៀងមេព្រៀងដែលយើងហៅថារាជគ្រូហ្នឹងគេអ្នកចេញអញ្ចឹងស្ដេចជាអ្នកសម្រេចបើកណាមេព្រៀងហ្នឹងចេញប្លង់មកហើយចេញគ្រប់បែបយ៉ាងមកហើយអញ្ចឹងស្ដេចសម្រេចថាអូល្អសាងសង់មកស្រេចថាអូមិនទាន់ល្អទេអញ្ចឹងគេមិនទាន់សាងសង់ទេអញ្ចឹងគឺមេព្រៀមណែរាជគ្រូណែដែលអ្នកចេញប្លង់ចេញម៉ូតហ្នឹងហើយនេះគឺជាអប្សរាដែរជាអប្សរាភាគច្រើនគេឃើញពីតម្រងណាតម្រងរមមួយដែលផាយនៅក្នុងហ្នឹងតម្រងឈូណាដែលពួកប្រាំមិញថាអ្នករមរបាំសួរអញ្ចឹងអ្នកណាជាអ្នកតំណាងឲ្យអប្សរារមរបាំសួរហ្នឹងស្នំអស្គរស្នំអត់ស្នំហ្នឹងគឺជាកិមហេសីអត់ស្របច្បាប់របស់ស្ដេចអញ្ចឹងស្ដេចមានអគ្គមហេសីមួយអង្គឬក៏ពីរអង្គអាចមានបានដែរពីព្រោះស្ដេចខ្លះមានដល់12អង្គបាទប៉ុន្តែអានឹងស្របច្បាប់ប៉ុន្តែក្រៅពីនឹងទៅស្ដេចមានស្នំនឹងស្រីដូចថាស្រីសម្រាប់នៅជាមួយនឹងស្ដេចនឹងឯងណាអញ្ចឹងបានន័យថាស្ដេចមានស្រីច្រើនណាស់ហើយយើងនិយាយឲ្យខ្លីយើងនិយាយយល់អញ្ចឹងស្នំនឹងគឺជាស្រីអត់ស្របច្បាប់ទេណាស្នំនឹងមកពីរាជសាមញ្ញដែលគេជ្រើសរើសប៉ុន្តែគេរើសយកអ្នកដែលស្អាតហ៎បើចូលរាជវាំងណាបាននេះដើម្បីបំរើស្ដេចជាអ្នករំរបាំអប្សរានឹងឯងណាអញ្ចឹងរំអប្សរានឹងគឺជាស្នំទេដែលអ្នករំនោះថ្វាយស្ដេចឬថ្វាយអាទិទេពឬក៏ថ្វាយរាជទូតពិសេសអញ្ចឹងសម័យនោះបើមានរាជទូតពិសេសស្នំហ្នឹងជាអ្នករំថ្វាយដល់បានទេប៉ុន្តែសម័យឥឡូវនេះអប្សរាយើងនៅតែមានរំដោយសារយើងពីមុនយើងមានអប្សរាអញ្ចឹងឥឡូវយើងមានតែនៅតែមានរំអប្សរាប៉ុន្តែយើងរំសម្រាប់មនុស្សទូទៅមានណាក៏យើងអាចមើលបានដែរអាចដូចជាមានមហោស្រពមានការសម្ដែងយើងមានរំរបស់អប្សរាហើយដល់បានទេឬក៏នៅសម្ពាធយើងគេរំដើម្បីបង្ហាញភៀវអញ្ចឹងខណៈភៀវទេសចរអញ្ចឹងគេមកលេងកោអញ្ចឹងឬក៏នៅសថាគារអីគេមានកន្លែងគេរំសម្រាប់ឲ្យភៀវទុញតិចសម្បត្តិមើលឬក៏ញ៉ាំប៊ូហ្វេអញ្ចឹងទៅគេមានរំរបស់អប្សរាហើយ